ផលវិបាកនៃការប្រែប្រួលអាកាសធាតុច្រើនតែកណៈជាដំណ័យទឹកប្រាក់ ក៏ប៉ុន្តែការសិក្សាថ្ងៃនេះគឺជាការលាតត្រដាងឲ្យឃើញអំពីការខាត់បងតម្លៃជាជីវិតមនុស្សនៅចំពោះមុខបរាជ័យនឹងភាពមិនតាន់នៃការប្រែប្រួលអាកាសធាតុ។បាទតាមការសិក្សាស័យតន្ត្រហភាពនៃភពផែនដីកំពុងធ្វើដំណើរទៅរកទឹះនៃការឡើងកម្ដៅនៅឆ្នាំ2100ក្នុងកម្រិត2.7អង្សាបើប្រៀបធៀបទៅនឹងសម័យមុនឧស្សាហកម្មការឡើងកម្ដៅបែបនេះនឹងធ្វើឲ្យមនុស្សជាតិជាង2000លាននាក់ឬត្រូវជា22%នៃមនុស្សនៅលើភពផែនដី។ you <laughs> ត្រូវរស់ក្នុងស្ថានភាពក្តៅខ្លាំងដល់គ្រោះថ្នាក់គ្មានផាសុកហើយអាចប្រឈមនឹងការស្លាប់ទៀតប្រទេសដែលមានប្រជាពលរដ្ឋរងគ្រោះខ្លាំងក្នុងច្រើនជាងគេគឺឥណ្ឌា600លានអ្នកនីហ្សេរីយ៉ា300លានអ្នកឬក៏ឥណ្ឌូនេស៊ី100លានអ្នកខាងនីភ័យស្លាប់ដោយក្តៅខ្លាំងកាន់តែខ្ពស់បន្ថានទៀតនៅតំបន់អេក្វាទ័រស្ថានភាពបែបនេះនឹងធ្វើឲ្យផ្ទៃដីនេះអាចរស់នៅបានកាន់តែរួមតូចដែលជំរុញឲ្យមនុស្សជាតិត្រូវតែចាត់ចែងជាត្រង់ទិដ្ឋិធម៌โรកកន្លែងដែលអាចស្រោបគ្រោះ រស់បាននេះបើតាមការគូបញ្ជារបស់ក្រមអ្នកស្រាវជ្រាវដដដែលក៏ប៉ុន្តែប្រសិនបើគេអាចកម្រិតស َيْ តនហៈភៀបនៃភពផែនដីត្រឹម1.5អង្សាដោយកម្មវត្ថុចៃនៅក្នុងកិច្ចព្រមព្រៀងអាកាសធាតក្រុងប៉ារីកាពីឆ្នាំ2015បាននោះចំនួនមនុស្សរស់ប្រឈមនឹងហានិភ័យក្តៅខ្លាំងនិងធ្លាក់ ជោគមកនៅត្រឹមតែ500លានអ្នកតែប៉ុណ្ណោះឥឡូវដោយសាសនាដៃមនុស្សដែលត្រូវការធម្មពលចំហេះ fossil ខ្ងថ្មព្រេងឬក៏អូស្ម័នផែនដីបានឡើងកម្ដៅចិត្ត1.2អង្សាទៅហើយរាល់ការឡើងសេតនហៈភាពត្រឹមតែ0.1អង្សាបើប្រៀបធៀបទៅនឹងសេតនហៈភាពពេលនេះក៏នឹងធ្វើឲ្យមនុស្សប្រមាណ140លានអ្នកបន្តានទៀតត្រូវប្រឈមនឹងអាកាសធាតុក្តៅខ្លាំងដល់គ្រោះថ្នាក់កម្ដៅជាគ្រោះថ្នាក់សម្រាប់ជីវិតមនុស្សកំណត់នៅក្នុងការសិក្សានេះគឺ 29អង្សាជាសីតុណ្ហភាពមតជុំប្រចាំឆ្នាំតាមធម្មតាមនុស្សលោកច្រើនតែផ្ដុំគ្នារសនៅជុំវិញតំបន់មានសីតុណ្ហភាពជាមតជុំ13អង្សាឬហៅថាតំបន់មានអាកាសធាតុត្រជាក់ល្មមឬក៏យ៉ាងហោចណាស់នៅតំបន់ត្រូពិចដែលមានសីតុណ្ហភាពជាមតជុំ27អង្សា